ថ្ងៃនេះមកនាំពុកម៉ែបងប្អូនទាំងអស់គ្នាទៅទស្សនាការកាប់ចេកនិងការញ៉ាំចេកនិងខ្លាយដែលជាចេកគេដំណើរដែលពួកខ្ញុំដាំថ្ងៃរៀបការទាំងអស់គ្នាចាចេកនេះគឺពុកម៉ែបងប្អូនដឹងហើយថាតាមទំនៀមទម្លាប់ប្រពៃណីខ្មែររបស់យើងគឺយើងតែងតែដាំចេកឬក៏អំពៅនៅខាងក្រោយពេលដែលយើងរៀបការមួយថ្ងៃពីរថ្ងៃអញ្ចឹងពួកយើងដាំហើយអញ្ចឹងនេះគឺជាចេកដែលគេដំណើរពួកខ្ញុំដាំនឹងឯងបងប្អូនចេកនេះគឺជាចេកនិងខ្លាយដែលសម្រាប់ធ្វើនំឆ្ងាញ់ណាស់បងប្អូនអើយនិយាយមែនចេកសម្រាប់ធ្វើនំចេកគឺចេកនេះឯងហើយចេកនេះគឺយើងដាំប្រហែលជាខ្ទង់2ឆ្នាំហើយដែរបងប្អូនព្រោះពួកខ្ញុំដាំកាលពី2021ខែ3ថ្ងៃទី13អី14អីនឹងឯងបងប្អូនព្រោះពួកខ្ញុំកាលថ្ងៃទី11 12អញ្ចឹងហើយដាំហើយកាលហើយមួយថ្ងៃពីរថ្ងៃពួកយើងក៏ចាប់ផ្ដើមដាំគឺដាំនៅខាងក្រោយផ្ទះរបស់ពួកយើងទាំងអស់គ្នានឹងឯងហើយនេះគឺស្វាមីរបស់ខ្ញុំនិងខ្ញុំចាប់ដើមធ្វើដំណើរទៅកាប់ចេកនឹងហើយដោយសារតានេះគឺជាទិន្នផលលើកទីប្រមាណនេះទេបងប្អូនអើយដោយសារតាពួកយើងពីមុនដែរបានថតអញ្ចឹងណាឥឡូវដោយសារតាវាបាក់កចេកនេះនៅពេលដែលប្រផ្លែខ្លាំងធ្ងន់ទៅក៏វាបាក់កអញ្ចឹងណាដើមគេមិនសូវធំទេប៉ុន្តែផលគេអស់ទាស់ហើយបងប្អូនអើយអញ្ចឹងហើយធ្វើឲ្យគេបាក់កមុនថ្ងៃដែរពួកគេទុំហើយនៅក្នុងចេកនឹងក៏មានសបកចាប់មានអីនៅក្នុងនោះដែរប៉ុន្តែតែចាំនឹងគេហើយចេញអស់ហើយប្រហែលជាគេញាស់គេអីចេះអស់ហើយចេះហើយអស់អញ្ចឹងណាបងប្អូននៅហើយឥឡូវក៏យើងធ្វើការកាប់បង្ហាញវីដេអូនេះអត់មានអីច្រើនទេបងប្អូនគ្រាន់តែធ្វើការកាប់បង្ហាញនៃផលចេកដែលពួកយើងបានដាំតែប៉ុណ្ណោះឯងហើយបើពុកម៉ែបងប្អូនចូលចិត្តតាមដានទស្សនាវីដេអូបែបនេះក៏សូម enjoy ជាមួយនឹងវីដេអូបែបនេះជាមួយខ្ញុំទាំងអស់គ្នាពួកខ្ញុំអត់បានបង្ហាញអំពីការយកទៅបន្ទុំអីទេប៉ុន្តែនៅពេលចេកនេះទុំពួកយើងដាក់បន្ទុំឲ្យដែរអញ្ចឹងនៅពេលដែលវាទុំពួកយើងនឹងធ្វើការថតបង្ហាញពួកម៉ែបងប្អូនម្ដងទៀតនេះបងប្អូនយើងធ្វើការកាប់បែបនេះឯងគឺស្រួលណាស់យើងមានអង្កបិតបែបនេះឯងនឹងឯនោះបងប្អូនឃើញសាញ់ម៉ាញ់នឹងគឺជាសម្បុកចាបដែលចាបនឹងគឺវារស់នៅហើយក៏ហើរទៅបាត់អស់ចឹងដែរចឹងណាតែខ្ញុំសម្បុកចាបសម្បុកសម្បុកវាអញ្ចឹងតាមដើមចេកដើមស្វាយដើមដូងដើមអីនឹងគឺសុទ្ធតែសម្បុកចាបចានេះពេលដែលខ្ញុំយកទៅថតត្បូងខ្ញុំអត់ដឹងថាចេកនឹងមានចេកទុំច្រើនម្លឹងទេបើដឹងថាមានទុំច្រើនម្លឹងខ្ញុំថតនឹងខ្ញុំញ៉ាំតាំងពីត្បូងម្ល៉េះតែនេះគឺបងប្អូនអើយនិយាយមែនឆ្ងាញ់ណាស់គឺដាក់មួយម៉ាត់ទៅលឹងផ្អែមលឹងជាប់មាត់ហើយក៏ចង់ឲ្យស្វាមីរបស់ខ្ញុំភ្លក់ដែរអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាយកទៅឲ្យគាត់ភ្លក់ជាមួយខ្ញុំអញ្ចឹងចាំមើល reaction របស់គាត់ថាគាត់ធ្វើមុខមិនពេកដែរគាត់ចូលកាមេរ៉ាជាមួយខ្ញុំអញ្ចឹងណាហ្នឹងហើយបងប្អូននេះយើងធ្វើដំណើរទៅហើយដោយសារស្វាមីខ្ញុំត្រូវការកាប់ដើមចេកផ្ដួលម្ដងទៀតអញ្ចឹងហើយគាត់បានមកនៅជិតមែខ្ញុំទៅអង្គុយញ៉ាំចេកម្នាក់ឯងនេះយើងដើរត្រឡប់ទៅវិញហើយដោយសារតែចេកនឹងផ្អែមស្វាមីខ្ញុំក៏សារដែរអញ្ចឹងយើងក៏ត្រឡប់ទៅញ៉ាំចេកជាមួយគ្នាម្ដងទៀតចានេះបងប្អូនចេករបស់យើងចាបងប្អូនអើយនិយាយមែនឆ្ងាញ់ណាស់តែចេកទុំដើមចេះហ่าបងប្អូននិយាយពីផ្អែមឡើងជាតិហើយទឹកដមឡើងខ្លាំងហ្មងហើយនេះខ្ញុំបញ្ចុកស្វាមីខ្ញុំមុនម្ដងនេះចាហើយយើងញ៉ាំចេកបងប្អូនអើយនិយាយមែនឆ្ងាញ់ណាស់នេះមួយម៉ាត់ទៀតណាចង់និយាយថាឆ្ងាញ់ហើយនៅខាងក្រោយផ្ទះរបស់ពួកខ្ញុំអើយមានការជួយសហការគ្នាពីស្វាមីខ្ញុំផងពីយាយរបស់ខ្ញុំផងពីខ្ញុំផងនៅក្នុងការសម្អាតបរិវេណខាងក្រោយអត់ឲ្យសូវមានស្មៅទេអញ្ចឹងណាបងប្អូនដែលដោយពុកម៉ែបងប្អូនបានឃើញនៅខាងក្នុងវីដេអូរបស់យើងអញ្ចឹងគឺមានតំណាំតំណោច្រើនមែនទែននៅខាងក្រោយផ្ទះរបស់ខ្ញុំនិងខាងមុខផ្ទះដូច្នេះហើយនៅពេលដែលដល់ខែប្រមូលផលទាំងអស់នឹងខ្ញុំនឹងថតបង្ហាញពុកម៉ែបងប្អូនម្ដងទៀតចំណែកឆាប់ៗនេះគឺយើងនឹងធ្វើការប្រមូលផលទៅលើដំឡូងជ្វាដែលយើងប្រមូលផលបាន1-2ហើយបងប្អូនអញ្ចឹងយើងចាំដល់ពេលប្រមូលផលធំនឹងថតបង្ហាញពុកម៉ែបងប្អូនដែរនេះគឺយើងធ្វើការកាប់ចេកដាក់ហាទុករយៈពេល2-3ថ្ងៃទៅដើម្បីឲ្យវាស្រស់ជាប់ហើយយកទៅបន្ទុំអញ្ចឹងណាពុកម៉ែបងប្អូនទៅវាឆាប់បានទុំហើយដោយតែក្បាលវីដេអូអញ្ចឹងបងប្អូនបានលឺហើយខ្ញុំហៅចេកនេះហៅតែចេកនាងខ្លាយចុះខាងពុកម៉ែបងប្អូនវិញតើហៅតែចេកអីដែរបើហៅដូចគ្នាឬក៏ខុសគ្នាអីជួយខមមិនប្រាប់ខ្ញុំផងដើម្បីខ្ញុំបានដឹងតែមិនមែនចេកស្នាប់មុខទេណាបងប្អូន
វាស្រដៀងចេកស្នាប់មុខខ្លាំងមែនទែនហើយវីដេអូនេះមានតែប៉ុណ្ណេះទេអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាអរគុណសម្រាប់ការស្រឡាញ់ចូលចិត្តហើយក៏តែងតែលើកទឹកចិត្តរបស់នាងខ្ញុំរហូតមកហើយមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតសូមផ្ញើក្តីស្រឡាញ់នេះទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាជូនពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយហើយនឹងជោគជ័យគ្រប់ភារកិច្ចការងារជាពិសេសសុខភាពល្អជម្រាបលាបាយបាយ